bà xôm cái rụp xúa đó là bom bốn tọt này thì cái rụp bán bà xôm spa cúng một căn video này một chi accounting principle hay video này dương mình to trôn nó khôngมีที่ประมวยbà giờ bị the extended trial balance bà đã làm tôi biết bằng gì ok chânการปีวิดีโอmuốn dương bàn sắc xa vì tầm rung vi hái tầm rung tàng tổ hợp bằng gì nè bà lầnนี้dươngจับได้strong tình này tranh vì tàng tổ hợp bà trôi một nóng extended trial balance bà chân bằng bộ đọc gì thì mình thấy bà tầm rung nó bỏ dương khẳng đào nó cứแบบนี้bà chân khi nhung rung lực bằng bộ làm vĩnh anh em tầm rung tầm bông bỏ dương nàyคือđộ strong trên trial balance này mà cái lon bảy ní nè chúng mà account debit creditในក្នុង trial balance លើកយក trial balance ទាំងស្រុងបាទលើកយក trial balance ទាំងស្រុងយកមកដាក់លើនឹងអូខេបងប្អូនក្រោយមកទៀតបានយើងចាប់ផ្ដើមមានការកែតម្រូវណាកែតម្រូវហ្នឹងមានរឿងជាច្រើនហើយក្នុងវីដេអូនេះនឹងជជែកដែរហើយមាន accrual និង prepayment ក៏កើតឡើងនៅក្នុងការកែតម្រូវដូចគ្នាអញ្ចឹងយើងនឹងធ្វើរឿងកន្លង4ផ្សេងនេះទៀតដើម្បីកែតម្រូវរឿងរ៉ាវមួយចំនួនក៏ដូចជា accrual និង prepayment អូខេបន្ទាប់មកបានយើងយកកន្លងទាំង4នេះយកមកសរុបចូលគ្នាជាមួយនឹងកន្លងtrial balance ដែលយើងស្រង់ខាងដើមរបស់យើងហ្នឹងបាទហើយបញ្ចេញលទ្ធផលបើសិនជាវាចំណូលចំណាយនៅក្នុង income statement បើវាជាទ្រព្យបំណុលហើយនឹងទុននៅក្នុង statement of financial position អូខេគឺមានន័យបែបនេះអូខេបងប្អូនអញ្ចឹងឥឡូវក្នុងសភៅយើងគឺចូលដល់ activity 2គឺយើងចាប់ផ្ដើមស្រង់ទិន្នន័យពី trial balance ដាក់ចូលក្នុងតារាងមួយនេះតារាង extended នេះបងប្អូនអញ្ចឹងបងប្អូនមើល activity 2បងប្អូននេះ activity 2 ណាគេថា the following balances have been extracted from the book of XYZ bathroom supplier បាទអញ្ចឹងគេថាសមតុល្យខាងក្រោមនេះត្រូវបានដកស្រង់ចេញពីសៀវភៅរបស់ក្រុមហ៊ុន XYZ ដែលជាអ្នកផ្គត់ផ្គង់សម្ភារៈបន្ទប់ទឹកបាទអូខេអញ្ចឹងគេឲ្យមកបែបនេះបងប្អូនណានេះជា trial balance មកគេមាន capital opening inventory sell who high blah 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 រហូតដល់នេះសរុបមកវាស្មើគ្នាបែបនេះណាយើងយកទិន្នន័យទាំងអស់នេះទៅដាក់ចូលនៅក្នុងទម្រង់ extended trial balance បាទហើយខ្ញុំបានធ្វើវីដេអូបានធ្វើស្រង់វារួចហើយគ្រាន់តែយកធ្វើបង្ហាញបងប្អូនតែម្ដងនេះអូខេបងប្អូននេះអញ្ចឹង extended trial balance របស់យើងគឺយើងមានកន្លង trial balance ខាងដើមហ្នឹងយើងយកមកស្រង់ចូលមកបាទ capital opening inventory ហូរហើយឡាក់មកដល់ក្រោមគេនេះយើងឃើញចំនួនរបស់វាបាទសរុបអញ្ចឹងទៅស្មើគ្នាហ្នឹងនៅក្នុង activity 2គឺគេឲ្យយើងយកអា trial balance របស់ក្រុមហ៊ុន XYZ ហ្នឹងយកមកដាក់ចូលនៅក្នុង extended trial balance បាទដែល extended trial balance គឺមានទម្រង់តាមការណែនាំដែលបានបង្ហាញនៅវីដេអូមុនបាទនេះគឺទម្រង់បែបនេះអូខេបន្ទាប់ពីនឹងមកទើបយើងចូលដល់ adjustment ហើយ accrual prepayment ណានឹងនិយាយចំណុច3នេះបន្ត3នេះមិនមែនមានតែ3ចំណុចទេវាមានរឿងរ៉ាវជាច្រើនក្នុងហ្នឹង adjustment នេះមានច្រើន accrual prepayment អីជាដើមហ្នឹងតោះឥឡូវយើងចូលបន្តទៅហ្នឹងអញ្ចឹងការស្រង់នេះយើងស្រង់ធម្មតា debit និង credit ស្រង់ធម្មតាចឹងមកបាទតោះឥឡូវបងប្អូនយើងចូលបន្តបាទចូលដល់លេខ2ធំនេះអំពី period in adjustment ណាចូលដល់កន្លង adjustment ហើយនឹង accrual និង prepayment ណាបាទយើងប្រែមកថាការកែតម្រូវចុងការីបរិច្ឆេទការកែតម្រូវចុងការីបរិច្ឆេទឬក៏ចុងឆ្នាំអូខេបងប្អូនតោះឥឡូវយើងពិនិត្យមើលទាំងអស់គ្នាលម្អិតជាមួយខ្ញុំ2.1 introduction បាទការណែនាំដំបូងឬក៏សេចក្តីប្រើមួយបាទនិយមន័យ period end adjustment are accounting adjustment to the trial balance required for preparation of period end financial accounts អូខេអញ្ចឹងគេថាការកែតម្រូវចុងឆ្នាំឬក៏ចុងការីបរិច្ឆេទគឺជាការកែតម្រូវរបស់គណនេយ្យដែលត្រូវធ្វើឡើងនៅក្នុងតារាងតុល្យភាពបាទសម្រាប់រៀបចំមានថាកែដើម្បីឲ្យបានតារាងតុល្យភាពដើម្បីរៀបចំនៅគណនីហិរញ្ញវត្ថុនេះចុងឆ្នាំឬក៏រៀបចំរបាយការណ៍ហិរញ្ញវត្ថុនៅចុងឆ្នាំអញ្ចឹងមុនពេលយើងរៀបចំរបាយការណ៍យើងត្រូវមានការកែតម្រូវគណនេយ្យសិនបាទ
យើងត្រូវមានការកែតម្រូវគណនីអញ្ចឹងតើការកែតម្រូវនឹងមានស្អីខ្លះយើងមើលទៅគ្នាបងប្អូនគេថា they include បាទការកែតម្រូវចុងឆ្នាំនឹងរួមមានដូចខាងក្រោមបងប្អូននេះមានច្រើនណាស់ណាខ្ញុំនឹងនិយាយរឿងនេះឲ្យបងប្អូនបានយល់នៅក្នុងវីដេអូនេះបាទទី1គឺ accrual និង prepayment អញ្ចឹងអានេះអត់មានពិបាកទេបងប្អូនយើងបានរៀនកាលពីមេរៀនទី4ហើយបាទបង្កនិងបង្កក់អានឹងត្រូវកែចុងឆ្នាំដែរចុងឆ្នាំឡើងមុននឹងរៀបចំរបាយការណ៍យើងពិនិត្យមើលតើមាន accrual ឬក៏ prepayment ឬអត់ទី2បងប្អូនកន្លែងនេះដែលសំខាន់ closing inventory ទំនិញចុងឆ្នាំបងប្អូនទំនិញដែលយើងរៀនតាំងពីមេរៀនទី1មកពេលដែលយើងទិញយើងកត់ថា purchase ហើយពេលលក់វិញយើងអត់កត់ថាទំនិញអស់ទេបាទតែដល់ពេលចុងឆ្នាំយើងចង់ដឹងថាទំនិញលក់អស់ប្រហែលយើងទៅរាប់ទំនិញហើយប្រើរូបមន្តគណនាដូចនៅក្នុង income statement កាលពីមេរៀនទី3បងប្អូនណាបាទអញ្ចឹងនៅពេលនេះតែយើងគួរធ្វើម៉េចបើយើងទៅរាប់ហើយអត់ទាន់បានកត់ចូលនេះយើងគួរកត់ធ្វើម៉េចបាទយើងគួរកត់ធ្វើម៉េចព្រោះទំនិញវាមានអាដើមឆ្នាំដែលយើងរាប់ពីឆ្នាំតំមិញមករាប់ឆ្នាំមុនហើយវាបន្តមកឆ្នាំនេះដល់ឆ្នាំនេះយើងអត់កត់តំណែងទេយើងទិញចូលយើងកត់ថា purchase ប៉ុន្តែពេលចុងក្រោយទៅរាប់ឃើញសល់តំណែងសល់អញ្ចឹងនៅពេលដែលយើងរាប់ឃើញតំណែងនៅសល់អាតំណែងដើមឆ្នាំហ្នឹងវាត្រូវអស់ហើយព្រោះយើងរាប់សាប់ថ្មីឃើញសល់អាចុងក្រោយបងប្អូនអញ្ចឹងតែធ្វើម៉េចចំពោះអាតំណែងដើមឆ្នាំហើយអាតំណែងចុងឆ្នាំនេះយើងគួរកត់ធ្វើម៉េចអាហ្នឹងចាំដល់ចំណុចហ្នឹងចាំខ្ញុំនឹងលើកយកការបង្ហាញបងប្អូនតែម្ដងហើយភាពពិតបងប្អូននឹងបានរៀនម្ដងទៀតនៅមុខជា financial accounting នៃជំនាញក្រោយបាទបងប្អូនតគ្នាជាទីមេត្រីអាហ្នឹងកែតម្រូវទី2កែតម្រូវទី3 irrecoverable debt write off បាទប្រែថាបំណុលគ្រប់គ្រងលេងបានត្រូវលុបចោលបំណុលគ្រប់គ្រងលេងបានត្រូវលុបចោលមានន័យថាអតិថិជនរបស់យើងចម្ពាក់យើងហើយអស់ឥឡូវគាត់អត់សងណាហេតុផលផ្សេងហើយគាត់អត់សងនេះអាហ្នឹងយើងនឹងថាលេងបានទទួលការសងពីគាត់ដែរយើងពិនិត្យមើលឃើញអញ្ចឹងបងប្អូនបាទអញ្ចឹងយើងត្រូវលុបចោលអញ្ចឹងនៅពេលដែលយើងលុបចោលនេះត្រូវកែវាណាមានន័យថាពីមុនមក receivable មានចំនួនប្រមាណអញ្ចឹងទៅឥឡូវនេះត្រូវដកចេញប្រមាណបាទអាហ្នឹងលុបវាចោលអូខេបងប្អូននឹងបានរៀនលម្អិតវានៅក្នុងមុខវិជ្ជា intermediate accounting នៅឆ្នាំទី3អូខេមួយទៀតគឺ movement on allowance for receivable បាទការប្រែប្រួលទៅលើការកាត់ទុកគុណបំណុលអូខេបងប្អូនការកាត់ទុកគុណបំណុលនេះវាមានលក្ខណៈស្តៀងទៅនឹងលុបគុណបំណុលដែរខុសគ្នាត្រង់ថាអាមួយលុបអាមួយដកទុកមកកដប់សិនសង្ស័យអាលុបនោះគឺយើងឃើញប្រកាសថាគេអត់សងទេប៉ុន្តែអាក្រោមនេះគឺយើងសង្ស័យមើលទៅឃើញតំណងអាចថាគាត់នៅមានលទ្ធភាពសងខ្លះហើយនឹងមិនសងខ្លះយើងមើលឃើញណាឃើញស្ថានភាពអញ្ចឹងអាហ្នឹងយើងត្រូវតែកាត់ទុកមកកដប់គេហៅថា allowance for receivable បាទហើយចំណុចនេះនៅបានសិក្សាលម្អិតដែរនៅក្នុងមេរៀនមុខវិជ្ជា intermediate accounting ឆ្នាំទី3បងប្អូនអូខេបាទអញ្ចឹងក្នុងវីដេអូនេះក្នុងមុខវិជ្ជារបស់យើងនេះប្រហែលជាមានខ្លះឬក៏អត់ចាំមើលសិនព្រោះអាហ្នឹងវាមានការគណនាស្មុគស្មាញច្រើនដែរតែបើសិនជាមានលំហាត់ដែលបង្ហាញខ្ញុំនឹងព្យាយាមចូលទៅដល់កន្លែងការគណនាវាឲ្យបងប្អូនមើលដែរអូខេបាទនេះ4រឿងហើយដែលត្រូវកែតម្រូវមួយទៀតបងប្អូនមួយទៀតគឺកាត់រំលោះបងប្អូនកាត់រំលោះអូខេអញ្ចឹងកាត់រំលោះនេះក្នុងមុខវិជ្ជារបស់យើងគឺមិនបាននិយាយលម្អិតទេប៉ុន្តែខ្ញុំបានធ្វើវីដេអូមួយនិយាយអំពី non current asset ទ្រព្យរយៈពេលវែងហើយក្នុងនោះមានការទិញទ្រព្យមានចុងឆ្នាំឡើងត្រូវកាត់រំលោះបាទអីហូរហើយហ្នឹងអញ្ចឹងពេលចុងឆ្នាំក៏ត្រូវកែវាកែទ្រព្យរយៈពេលវែងរបស់យើងដែលត្រូវកាត់រំលោះហ្នឹងយើងត្រូវគណនាការកាត់រំលោះហើយកត់វាចូលបាទអាហ្នឹងក៏ year end adjustment ដែរការកែតម្រូវចុងឆ្នាំដូចគ្នាបងប្អូនទី6ហើយលើនោះ4នេះ5នេះ6បាទ disposal of non current asset បាទការលុបចោលឬក៏ការលក់ចេញនៅទ្រព្យរយៈពេលវែងណា disposal នោះមានថាយើងបញ្ចេញវាចោលយើង remove វាចោល dispose បាទក្នុងករណីដែលទ្រព្យរយៈពេលវែងត្រូវបានប្រើអស់អាយុកាលរបស់វាយើងត្រូវលុបវាចោលអូខេអញ្ចឹងយើងត្រូវពិនិត្យមើលចុងឆ្នាំទ្រព្យនឹងប្រើអស់រយៈពេលហើយត្រូវលុបវាចោលនឹងទី1ទី2ជួនកាលអត់ទាន់ប្រើអស់រយៈពេលទេប៉ុន្តែយើងលក់វាចេញនឹងក៏ត្រូវលុបចោលដែរអាហ្នឹងខ្ញុំបានធ្វើវីដេអូមួយដែរបង្ហាញបងប្អូនអញ្ចឹងចាំបងប្អូនទៅមើលវីដេអូហ្នឹងលម្អិតបន្ថែម
អូខេបាទហើយបើសិនជាក្នុងលំហាត់នេះមានខ្ញុំនឹងព្យាយាមលំអិតអានឹងឲ្យដែរអូខេមួយទៀតគឺ correction of error បាទនេះយើងបានរៀនហើយកាលពីមេរៀនទី2បាទការកែតម្រូវកំហុសការកែតម្រូវកំហុសបាទអញ្ចឹងកំហុសយើងមាន2ប្រភេទមាន2ក្រុមធំមានអាកំហុសធ្វើឲ្យតារាងតុល្យភាពនៅតែស្មើគ្នានិងកំហុសដែលធ្វើឲ្យតារាងតុល្យភាពមិនស្មើគ្នាចាអាហ្នឹងត្រូវកែយ៉ាងម៉េចឲ្យយ៉ាងម៉េចហ្នឹងអាហ្នឹងពិនិត្យឡើងវិញនៅក្នុងមេរៀនទី2បងប្អូនណាចុងក្រោយបងប្អូនចុងក្រោយប្រហែលជាយើងអត់មានបង្ហាញនៅពេលនេះទេក្នុងវីដេអូឬក៏នៅក្នុង motion នេះទេបាទគេថាការបង្កើតនៅការផ្ដល់ជូនការបង្កើតនៅការផ្ដល់ជូន create or creation or provision បាទការផ្ដល់ជូននេះមានដូចជាការធានាបងប្អូនការធានាខ្មែរយើងអាចហៅថាguarantee បងប្អូនguarantee បងប្អូនបាទការធានាទៅលើផលិតផលណាការធានាទៅលើផលិតផលពេលដែលយើងមានការធានាឲ្យគេយើងត្រូវបង្កើតprovision ហ្នឹងឲ្យគេបាទអញ្ចឹងរៀងរាល់ចុងឆ្នាំយើងត្រូវពិនិត្យមើលថាតើយើងលក់ផលិតផលប្រមាណហើយផលិតផលទាំងអស់ហ្នឹងធានាហ្នឹងបើគិតជាចំនួនដែលយើងត្រូវធានាឲ្យគេប្រមាណបាទអាហ្នឹងយើងត្រូវតែគិតអាហ្នឹងវាចូល accounting estimate បងប្អូនចូលទៅការប៉ាន់ប្រមាណគណនេយ្យអូខេហើយការប៉ាន់ប្រមាណគណនេយ្យនេះនឹងបងប្អូននឹងបានរៀនសម្រាប់អ្នកជំនាញធនាគារហើយនឹងគណនេយ្យនឹងបានរៀននៅឆ្នាំទី3នៅក្នុងមុខជា intermediate accounting ដែរអូខេបាទអញ្ចឹងនៅក្នុងពេលចុងឆ្នាំមុនពេលរៀបចំរបាយការណ៍យើងត្រូវតែធ្វើការកែតម្រូវចុងឆ្នាំមាន8ចំណុចសំខាន់នេះបាទ8ចំណុចហ្នឹងក្នុងមួយចំណុចហ្នឹងអាចបំបែកទៅជារឿងជាច្រើនទៀតណាបងប្អូនបាទប៉ុន្តែក៏មិនមែនថាគ្រប់ក្រុមហ៊ុនទាំងអស់សុទ្ធតែមានទាំង8ចំណុចហ្នឹងដែលត្រូវធ្វើការកែដែរអូខេបងប្អូនបាទអញ្ចឹងអត្ថន័យរបស់វាហ្នឹងសង្ខេបប៉ុណ្ណឹងបងប្អូនណាសង្ខេបប៉ុណ្ណឹងមានន័យថាពេលដែលចុងឆ្នាំឡើងមុននឹងយើងរៀបចំរបាយការណ៍រញ្ញធុយើងត្រូវពិនិត្យមើលមានរឿងរ៉ាវទាំងអស់នេះអត់ណាតើមាន accrual ទេពិនិត្យមើលចំណាយរបស់យើងមើលពិនិត្យមើលទំនិញរបស់យើងពិនិត្យមើលគោលបំណុលរបស់យើងអូខេពិនិត្យមើលទ្រព្យដែលយើងត្រូវកាត់រំលោះហើយទ្រព្យណាដែលត្រូវលក់ចោលអស់អាយុអស់អីបាទកំហុសទាំងឡាយដែលយើងរកឃើញត្រូវកែវាហើយហ្នឹងបើសិនជាយើងមានការធានាទៅលើផលិតផលត្រូវកត់ត្រាអាការធានានោះចូលដែរអូខេបងប្អូនបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងផ្ដោតទៅលើ2ចំណុចសំខាន់ទី1គឺយើងស្រង់ពីតារាងតុល្យភាពមកចូលតារាងតុល្យភាពពង្រីកដល់ទី2យើងបានជជែកគ្នាអំពីចំណុចសំខាន់ដែលយើងត្រូវកែតម្រូវចុងឆ្នាំហើយអាចចំណុចនីមួយៗនេះនឹងមានជាឧទាហរណ៍បន្តនៅវីដេអូក្រោយៗបាទហើយយើងនឹងយកមកធ្វើការកត់ត្រាការកែតម្រូវនៅក្នុងតារាងតុល្យភាពកែតម្រូវតារាងតុល្យភាពពង្រីករបស់យើងនៅវីដេអូបន្តនេះបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាបាទសូមជម្រាបលាប៉ុណ្ណេះបាទ